្រោយមរណភាពរបស់លោកស៊ិនស៊ូអាបេស្រាប់តែប្រធានាធិបតីចិនស៊ីជីនពីងពោលពាក្យបែបនេះប្រធានាធិបតីស៊ីជីនពីងបានសម្ដែងការរំលែកទុក្ខនៅថ្ងៃសៅរ៍ទី9កក្កដាចំពោះមរណភាពរបស់អតីតនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនស៊ូអាបេមេដឹកនាំចិនបាននិយាយថាលោកស៊ិនស៊ូអាបេបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរប្រសើរឡើងនេះបើតាមប្រព័ន្ធផ្សព្វផ្សាយចិនលោកស៊ិនស៊ូអាបេដែលជានាយករដ្ឋមន្ត្រីកាន់អំណាចយូរបំផុតរបស់ជប៉ុនត្រូវបានខ្មានកំភ្លើងបាញ់ប្រហារកាលពីថ្ងៃសុក្រទី8កក្កដាម្សិលមិញស្ថិតនៅក្នុងទីក្រុងណារ៉ាខណៈលោកកំពុងថ្លែងសន្ទរកថាសម្រាប់ការបោះឆ្នោតសភាខ្មានកំភ្លើងវ័យ41ឆ្នាំត្រូវបានចាប់បានភ្លាមៗផងដែរនៅនឹងកន្លែងកាត់ហេតុខ្ញុំសោកស្ដាយចំពោះមរណភាពរបស់លោកអាបេនេះបើយោងតាមប្រព័ន្ធផ្សព្វផ្សាយដកស្រង់សម្ដីរបស់លោកស៊ីជីនពីងផ្ញើសារក្នុងនាមជារដ្ឋាភិបាលនិងប្រជាជនចិនទៅកាន់លោកហ្វូមីអូគីស៊ីដានាយករដ្ឋមន្ត្រីជប៉ុនខ្ញុំធ្លាប់សម្រេចកិច្ចប្រឹងប្រែងដ៏សំខាន់ជាមួយនឹងលោកក្នុងការសាងសង់ទំនាក់ទំនងចិននិងជប៉ុនមេដឹកនាំចិនក៏បានចូលរួមរំលែកទុក្ខទៅកាន់ក្រុមគ្រួសាររបស់លោកស៊ិនស៊ូអាបេផងដែរសូមរំលឹកថាទំនាក់ទំនងជប៉ុននិងចិនលោកកកអរិយពេលជាច្រើនឆ្នាំមកហើយជុំវិញចំនួននៅលើកោះមួយនៅសមុទ្រខាងកើតព្រមទាំងគេដំណើរនៃការឈ្លានពានរបស់ជប៉ុនតាំងពីអតីតកាលក៏ប៉ុន្តែទំនាក់ទំនងនេះបានល្អប្រសើរបន្តិចខណៈលោកអាបេនៅកាន់តំណែងជានាយករដ្ឋមន្ត្រីជប៉ុនជាពិសេសនៅក្នុងអាណត្តិទី2របស់លោកចាប់តាំងពីឆ្នាំ2012ដល់ឆ្នាំ2020ចំពោះអន្តរបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា